សូមជូនរឿងនិទានបែបប្រវត្តិសាស្ត្ររឿងប្រវត្តិនាគនិងគ្រុឌខ្មែរលោកលានិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទសូមលើកយកនៅរឿងព្រេងទាក់ទងទៅនឹងប្រវត្តិនាគនិងប្រវត្តិគ្រុឌចង់ដឹងថាតើរឿងនេះមានប្រវត្តិយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅគ្រុឌជាស្ដេចបក្សីតំណាងធាតុឈ្មោលធាតុភ្លើងនាគជាស្ដេចល្មូនតំណាងធាតុញីធាតុទឹកគ្រុឌអប់នាគណាស់ហើយចូលចិត្តជន់នាគចាត់នាគនិងស៊ីនាគជាអាហារដែលជាសាស្ត្រជាច្រើនបានយកមកធ្វើជាសិល្បៈស្ថាបត្យកម្មសាងរូបទាំងនោះឡើងកម្ពុជាយកនិមិត្តរូបនាគតំណាងនគរមេដាធិបតីនាងនាគរីឯប្រទេសថៃជ្រើសរើសគ្រុឌក្រហមគ្រុឌភ្លើងសម្រាប់សម្គាល់ប្រទេសគេដោយសារអានុភាពរបស់គ្រុឌបើទោះបីគ្មានទឹកអមរិតក៏គ្រុឌមានជីវិតអមតៈតាមពោរបស់ព្រះវិស្ណុនិងរឿងអរិយប្រវត្តិសាស្ត្ររវាងខ្មែរនិងសៀមប្រទេសឥណ្ឌូនេស៊ីនិងម៉ង់ហ្គោលីក៏បានយកគ្រុឌជានិមិត្តរូបប្រទេសខ្លួនផងដែរប្រវត្តិសត្វគ្រុឌសត្វគ្រុឌមានប្រវត្តិតាំងពីយូរលង់ណាស់មកហើយដែលសត្វនេះមានពាក់ព័ន្ធទៅក្នុងទេវកថានៃព្រាហ្មណ៍សាសនាសត្វគ្រុឌនេះដែរក៏ត្រូវបានគេចាត់ទុកដូចជាសត្វអរិយផ្សេងផ្សេងទៀតដែលខ្មែរបុរាណបានឲ្យតម្លៃតាំងពីប្រមាណជាង 2,000 ឆ្នាំមកហើយនៅក្នុងទេវកថាឥណ្ឌាមានសត្វជាច្រើនត្រូវបានចាត់ទុកថាជាទេពឬក៏ជាពាក់កណ្ដាលទេពឧទាហរណ៍ដូចជាសត្វពស់ឬនាគអណ្ដើកខ្លាឃ្មុំស្វាគោដំរីក្ងោកខ្លាជាដើមដូចគ្នានេះដែរសត្វគ្រុឌក៏មានតួនាទីសំខាន់ក្នុងទេវកថាឥណ្ឌាហើយត្រូវបានគេចាត់ទុកថាបក្សីរាជាសត្វគ្រុឌគឺជាយានជំនិះរបស់ព្រះវិស្ណុហើយសត្រូវសួរពូជរបស់គ្រុឌគឺសត្វនាគនៅឥណ្ឌាមានពិធីបុណ្យគោរពបូជាដល់គ្រុឌដែលតែងតែប្រារព្ធធ្វើឡើងនៅថ្ងៃទី5កើតខែស្រាបជារៀងរាល់ឆ្នាំរឿងនិទានតាក់ទងនឹងគ្រុឌមានសេចក្តីដំណាលថាមហាឥសីអេសបៈមានភរិយា2រូបគឺនាងកាទ្រុនិងនាងវិនិតានាងកាទ្រុបានផ្ដល់កំណើតកូនជាសត្វពស់មានចំនួនរាប់សិតពាន់ក្បាលហើយត្រូវបានចាត់ទុកថាបុព្វការីនៃសត្វពស់នៅលើផែនដីនេះចំណែកឯនាងវិនិតាបានផ្ដល់កំណើតឲ្យសត្វគ្រុឌក៏មានអំណាចឫទ្ធានុភាពថ្ងៃមួយនាងកាទ្រុនិងនាងវិនិតាបានលេងល្បែងភ្នាល់គ្នាដោយទាយពណ៌កន្ទុយសេះក្បាល7អាចហោះបានដែលកើតចេញពីការកូរសមុទ្រទឹកដោះនាងកាទ្រុបានទាយថាកន្ទុយសេះមានពណ៌ខ្មៅរីឯនាងវិនិតាថាពណ៌សពួកគេបានភ្នាល់គ្នាថានរណាក៏ដោយឲ្យតែចាញ់គឺត្រូវតែបំរើអ្នកឈ្នះនាងកាទ្រុបានប្រើល្បិចបោកប្រាស់នាងវិនិតាដោយប្រើឲ្យកូនរបស់ខ្លួនដែលជាសត្វនាគខ្លែងខ្លួនធ្វើជាកន្ទុយសេះដូច្នេះហើយនាងវិនិតាត្រូវបំរើនាងកាទ្រុនឹងកូននាងកាទ្រុបានធ្វើបាបនាងវិនិតាយ៉ាងខ្លាំងក្លាប៉ុន្តែក្រោយមកពពួកនាគថានឹងយល់ព្រមដោះលែងគ្រុឌនឹងម្ដាយប្រសិនជាគ្រុឌអាចទៅយកទឹកអមរិតរបស់ព្រះឥន្ទបានគ្រុឌបានប្រឹងប្រែងយ៉ាងខ្លាំងហើយទីបំផុតទទួលបានទឹកអមរិតហើយបានរំដោះខ្លួននឹងម្ដាយពីទាសភាពរបស់នាគនិងនាងកាទ្រុក្រោយមកគ្រុឌនឹងម្ដាយបានដឹងពីល្បិចនេះហើយបានដាក់បណ្ដាសាដល់នាងកាទ្រុថារាល់កូនរបស់នាងកាទ្រុទាំងអស់គឺត្រូវតែក្លាយទៅជាចំណីរបស់កូនខ្លួននិយាយកាលដែលគ្រុឌទៅលួចយកទឹកអមរិតពីព្រះឥន្ទគ្រុឌបានសម្ដែងឫទ្ធិជាស្ដាយ៉ាងអស្ចារ្យនិងមានភាពស្មោះត្រង់រហូតបានដឹងដល់ព្រះវិស្ណុហើយព្រះវិស្ណុបានផ្ដល់ពរជ័យព្រមទាំងយកគ្រុឌធ្វើជាយានជំនិះរបស់ព្រះអង្គអានុភាពហោះហើររបស់គ្រុឌគឺលឿនជាងរន្ទះហើយកម្លាំងខ្យល់ពីស្លាបរបស់គ្រុឌគឺខ្លាំងលើសព្យុះសង្គ្រាមនានាទៀតព្រះឥន្ទបានមកស្កាត់ផ្លូវគ្រុឌប៉ុន្តែអ្នកទាំងពីរមិនប្រយុទ្ធគ្នានោះទេដោយគ្រុឌសន្យាថានឹងប្រគល់ទឹកអមរិតដល់ព្រះឥន្ទវិញក្រោយពេលប្រគល់ឲ្យនាគហើយនោះហើយព្រះឥន្ទសន្យាថានឹងធ្វើឲ្យបណ្ដាសារបស់គ្រុឌនឹងម្ដាយខ្លាយទៅជាការពិតនៅពេលយកទឹកអមរិតមកដល់មុខនាគហើយនោះគ្រុឌបានប្រល្បិចប្រាប់ដល់នាគថាចាំបាច់ត្រូវធ្វើពិធីសិនមុនពេលផឹកទឹកអមរិតនេះហើយនៅពេលដែលពួកនាគកំពុងធ្វើពិធីនោះព្រះឥន្ទបានមកយកទឹកអមរិតទៅវិញតែកំពប់ទឹកខ្លះនៅលើស្មៅនៅពេលដែលឃើញទឹកកំពប់នៅលើស្មៅហើយ
ពួកនាគទាំងឡាយខំប្រឹងលិតទឹកអំរិតទាំងនោះរហូតដល់អណ្ដាតប្រេះជាពីរដោយសារស្មៅរហូតដល់សពថ្ងៃនេះព្រះវិស្ណុបានផ្ដល់វេហាទាំងមូលជាទីលំនៅរបស់គ្រុឌហើយរៀបការគ្រុឌជាមួយនាងឧណតីគ្រុឌនិងនាងឧណតីមានកូនពីរនាក់គឺសម្បតិនិងចតយុដែលកូនទាំងពីរនេះមានតួនាទីផងដែរនៅក្នុងរឿងរាមាយណៈក្រៅពីយានជំនិះរបស់ព្រះវិស្ណុ គ្រុឌគឺជាបរិវារដ៏ស្មោះត្រង់ដែលត្រូវបានគេឲ្យឈ្មោះថាបរិវារជាន់ខ្ពស់រីឯហនុមានគឺជាបរិវារជាន់ទាបអំពីគ្រុឌនៅក្នុងសង្គមខ្មែរវត្តមានរបស់សត្វគ្រុឌនាសម័យហ្វូណនត្រូវបានគេគូបញ្ជាក់តាមរយៈបដិមាកម្មលោកបណ្ឌិតមីសែលត្រាណេបានបញ្ជាក់ថាការរកឃើញសត្វគ្រុឌដែលគេឆ្លាក់ជាក្បាច់នៅលើក្រឡឬកុលាលភាជន៍បានបញ្ជាក់ឲ្យដឹងថា ប្រភពបុរេអង្គរសត្វគ្រុឌមានកំណើតមកមានអាយុប្រមាណ2000ឆ្នាំមកហើយចំណែកសត្វគ្រុឌនៅប្រទេសថៃនិងឡាវគឺជាគ្រុឌបានប្រសូតចេញពីខឿនវប្បធម៌ខ្មែរនាសម័យអង្គរតែប៉ុណ្ណោះប្រភពបុរេអង្គរសត្វគ្រុឌមានកំណើតមកមានអាយុប្រមាណ2000ឆ្នាំមកហើយចំណែកសត្វគ្រុឌនៅប្រទេសថៃនិងឡាវគឺជាគ្រុឌបានប្រសូតចេញពីខឿនវប្បធម៌ខ្មែរនាសម័យអង្គរតែប៉ុណ្ណោះ ក្នុងជំនឿខ្មែរបុរាណដែលបានទទួលនៅមរតកវប្បធម៌ឥណ្ឌាសត្វគ្រុឌគឺជាស្ដេចបក្សីប្រកបដោយមហិទ្ធិឫទ្ធិខ្លាំងក្លាអស្ចារ្យព្រោះថាសត្វនេះតំណាងនៅអវកាសឬភាពលំហឬធាតុភ្លើងផ្ទុយពីគូបដិបៈរបស់ខ្លួនគឺសត្វនាគដែលតំណាងឲ្យធាតុដីឬធាតុទឹកប្រភពនៃភាពផូរផង់ភាពត្រជាក់ត្រជុំការគោរពបូជាសត្វគ្រុឌ កើតមានតាំងតែពីពេលសម័យនគរភ្នំមកម្លេះដូចវត្តមានរបស់ចម្លាក់នៃស្ដេចបក្សីនេះនៅលើសន្លឹកមាសមួយចំនួនដែលគេបានជួបប្រទះនៅគោប្រាសាទនៅក្នុងខេត្តដងថាទឹកដីកម្ពុជាក្រោមជាភ័ស្តុតាងស្រាប់ការលេចធ្លោជាក្បាច់លើសន្លឹកមាសបែបនេះបង្ហាញថាចាប់តាំងពីសតវត្សរ៍ទី2ដល់ទី5គ្រុឌបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងវិស័យជំនឿសាសនាមនុស្សខ្មែរ ចាប់តាំងពីពេលនោះមកបានបន្តស្ថានភាពនេះរហូតមកដល់សព្វថ្ងៃដោយបានយកសត្វគ្រុឌនេះដើម្បីធ្វើជាគ្រឿងលម្អតុបតែងសំណង់ស្ថាបត្យកម្មប្រាង្គប្រាសាទក៏ដូចជាវត្តអារាមផងដែរថ្មីៗនេះយោងលើរបបគំហើញខាងបុរាណវិទ្យារបស់លោកស្រីលេធីលៀងនៅម្ដុំដែនដីសណ្ដផ្នែកខាងក្រោមខាងទន្លេមេគង្គនិងការស្រាវជ្រាវរបស់យើងនៅអង្គរបុរីយើងបានដឹងថាសត្វគ្រុឌ បានដើរតួនាទីយ៉ាងសំខាន់នៅក្នុងវិស័យជំនឿសាសនានាសម័យហ្វូណនឬនគរភ្នំក្រៅពីការតំណាងសត្វគ្រុឌជាក្បាច់ក្រឡោតអណ្ដែតខ្មែរបុរាណក៏បានឆ្លាក់សត្វនេះលើសន្លឹកមាសស្ដើងៗដែលគេប្រើជាយន្តសម្រាប់ការពារសំណង់ស្ថាបត្យកម្មឬក៏មនុស្សបើនិយាយម្យ៉ាងទៀតការដែលគេជឿថាសត្វគ្រុឌគឺជាសត្វដែលមានឫទ្ធានុភាពខ្លាំងក្លានោះបានក្លាយទៅជាទំនៀមទម្លាប់មួយដែលប្រជាជនខ្មែរ បានប្រកាន់យ៉ាងខ្ជាប់ខ្ជួនរហូតទល់មកសព្វថ្ងៃឧទាហរណ៍ជាក់ស្ដែងនៅលើកាក់សំណមួយនៅទីនេះគេឃើញសត្វគ្រុឌស្ថិតនៅក្នុងអេរីយ៉ាបត់មួយគួរឲ្យចាប់អារម្មណ៍ព្រោះវាហាក់បីដូចជាកំពុងសំដែងឫទ្ធិម្ខាងតំណាងសត្វគ្រុឌម្ខាងទៀតតំណាងសត្វពស់ក្រៅអំពីជំនឿបែបព្រាហ្មណ៍និយមខាងលើសត្វគ្រុឌនៅតែបំពេញតួនាទីតុបតែងលម្អសំណង់ស្ថាបត្យកម្មខ្មែររហូតមកដល់សតវត្សរ៍ទី21នេះ ឆ្លងកាត់តាមរយៈការសិក្សាវិភាគលើវិស័យបដិមាកម្មនៅអង្គរបុរីយើងក៏បានជួបប្រទះចម្លាក់សត្វគ្រុឌមួយចំនួនដែលឆ្លាក់នៅលើកូឡាលភាជន៍ព្រមទាំងជាចម្លាក់លោតផងដែរយ៉ាងណាក៏ដោយចម្លាក់ទាំងនោះអាចមានអាយុតិចជាងបុរាណវត្ថុដែលគេបានជួបនៅក្នុងដែនដីសណ្ដឬនៅជ្រលងនៃដងទន្លេចៅប្រយ៉ាជាពិសេសនៅទីក្រុងសុផានបុរីដែរ ដែលជាទីក្រុងចាស់របស់បុព្វបុរសខ្មែរនាសម័យហ្វូណនឬនគរភ្នំសូមរំលឹកផងដែរថាពាក្យគ្រុឌក៏ដូចជាពាក្យនាគដែរគឺជាពាក្យសំស្ក្រឹតដែលសព្វថ្ងៃបានក្លាយទៅជាពាក្យខ្មែរទៅហើយគ្រុឌខ្មែរនាសម័យវប្បធម៌បុរេអង្គរនៃចក្រភពភ្នំបានឲ្យកំណើតទៅគ្រុឌថៃនាសម័យវប្បធម៌សកលទៅអយុធ្យានិងរតនគូសិន្ទ្រៈ លោកនាងនិងប្រិយមិត្តស្ដាប់ជាទីគោរពនិងជាទីមេត្រីប្រវត្តិនាគនិងសត្វគ្រុឌ
នៅក្នុងប្រទេសកម្ពុជាក៏បានឈានចូលមកដល់នាទីបញ្ចប់ទៅហើយបាទរឿងនេះគឺជាប្រភេទរឿងព្រេងលក្ខណៈបែបព្រាមកថារបស់ខ្មែរយើងបាទតាពីសម័យអង្គរហើយរឿងនេះក៏មានជាប់ពាក់ព័ន្ធជាមួយនឹងប្រវត្តិខ្លះៗទាក់ទងនឹងគ្រុឌរបស់ថៃដែរប៉ុន្តែថៃគឺយកលំនាំតាមយើងទេអរគុណច្រើនប្រសិនបើលោកអ្នកចង់ទទួលបាននៅវីដេអូរឿងព្រេងជាបន្តទៀតសូមកុំភ្លេចចុចSubscribe, like ឬក៏ comment នៅក្នុងវីដេអូរបស់ខ្ញុំបាទដើម្បីទទួលបាននៅវីដេអូឬព្រេងជាបន្តទៀតសូមអរគុណនិងសូមគោរពលាជូនពរសុខភាពល្អ